នេះជាសកម្មភាពនៃការប្រកួតប្រដាល់ដែលគេសមឡើងនៅក្នុងថ្ងៃទី5 ខែមេសាឆ្នាំ2025នៅទីក្រុងឡុងបិចការប្រឡងដើម្បីសាកគុណខ្មែរដែលសម្ដែងឡើងដោយក្រុមលោកគ្រូបូរីនៅឡុងបិចគាត់មានក្លឹបប្រដាល់មួយហើយគាត់មានសិស្សគុណគាត់ច្រើនមានស្រីមានប្រុសមានគ្រប់សាសគាត់បង្រៀននៅទីក្រុងឡុងបិចហ្នឹងគាត់បង្រៀន6ថ្ងៃក្នុងមួយអាទិត្យហើយគាត់ជាលោកគ្រូជើងចាស់ដែលធ្លាប់ប្រកួតប្រដាល់នៅស្រុកខ្មែរយើងតាំងពីឆ្នាំ1970មកម្លេះគាត់បង្កើតក្លឹបប្រដាល់នេះដើម្បីជាការរំលឹកនឹកដល់ប្រដាល់គុណខ្មែរយើងដែលធ្លាប់ល្បីល្បាញធ្លាប់ចេញទៅប្រកួតនៅតាមបណ្ដាប្រទេសនានាជាច្រើនដែរការសាកបងប្រកួតគុណខ្មែរនេះគ្រាន់តែជាការសម្ដែងឡើងមិនមែនជាការប្រកួតមែនតែនពិតប្រាកដទេដូច្នេះហើយក៏ឥឡូវនៅកម្មវិធីវាជិតឈានដល់ទីបញ្ចប់ហើយ